បាទអញ្ញាធិបតីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Delhi ទៀតហើយបាទចម្លែកនៅអត្ថបទដ៏ស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1ពុទ្ធោកីឡាករថៃល្បីឈ្មោះម្នាក់ stress រឿងអត់មានអ្នកហៅឡើងប្រកួតបែកគំនិតអាកោឪពុកខ្លួនឯងចោលគ្មានញញើតដៃចំមិនក៏សហគមន៍ខើម្លេះបាទប្រិមិត្តនេះគឺតើទៅនឹងករណីហេតុការដល់នឹកស្មានមិនដល់ដែលកីឡាករបដាល់ជនជាតិថៃម្នាក់ដោយសារតែ stress អត់មានអ្នកហៅឡើងប្រកួតឡើងវាយអញ្ចឹងណាបាទស្រាប់តែមិនដឹងគិតយ៉ាងម៉េចអាកោសម្លាប់ឪពុករបស់អាកោសម្លាប់ឪពុកខ្លួនឯងបដាល់ឲ្យស្លាប់ក្នុងភ្លុកឈាមដែលហេតុការនេះកើតឡើងនៅឯប្រទេសថៃនោះទេបាទចឹងប្រិមិត្តយើងមកតាមដានលំអិតដូចតទៅថ្មីៗនេះមានហេតុការណ៍ដ៏គួរឲ្យរន្ធត់មួយបានធ្វើឲ្យមហាជននៅក្នុងប្រទេសថៃមានការតក់ស្លុតសាជាថ្មីដោយមានអ្នកប្រដាល់ល្បីឈ្មោះម្នាក់លើកដៃអាកោសម្លាប់ឪពុកបង្កើតរបស់ខ្លួនព្រោះតែស្ទេះរឿងអត់មានអ្នកហៅឡើងប្រកួតដូចមុនហេតុការណ៍ខាងលើនេះបានកើតឡើងនៅក្នុងខេត្តយាឡាប្រទេសថៃដោយជនដៃដល់ជាឃាតករត្រូវបានគេស្គាល់ឈ្មោះថាសៃហ្វុនជាអ្នកប្រដាល់ល្បីឈ្មោះមួយរូបវ័យ26ឆ្នាំមានកំណើតពីគ្រួសារជនជាតិខ្មែរឥស្លាមតាមព័ត៌មានបានឲ្យដឹងថាមុនថ្ងៃកើតហេតុជនដៃដល់បានធ្វើដំណើរពីទីក្រុងបាងកកទៅឯផ្ទះនៅខេត្តយាឡាលើកមកដល់ថ្ងៃទី15ខែសីហាឆ្នាំ2024អ្នកចាត់ខាងបានប្រទះឃើញបរិះជាឪពុករបស់ជនដៃដល់មានវ័យ83ឆ្នាំបានដេកស្លាប់នៅក្នុងផ្ទះដោយមានជនដៃដល់កំពុងតែអង្គុយមើលរួចក៏ប្រញាប់ប្រញាល់រាយការណ៍ទៅសមត្ថកិច្ចក្រោយចុះការត្រួតពិនិត្យសមត្ថកិច្ចបានដឹងថាជនរងគ្រោះត្រូវបានជនដៃដល់សម្លាប់ដោយអាកោស្ទើរតែដាច់ហើយក្រោយពីបង្កហេតុរួចជនដៃដល់ក៏បានគេចខ្លួនឡើងទៅពន្ធសងំនៅឯភ្នំក្បែរផ្ទះដែលពេលនេះក្រុមអាជ្ញាធរកំពុងតែឡោមព័ទ្ធតាមចាប់ឃាត់ខ្លួនដោយឡែកគេជឿថាជនដៃដល់បានប្រើប្រាស់គ្រឿងញៀនរហូតធ្វើឲ្យបាត់បង់ស្មារតីទើបហ៊ានលើកដៃធ្វើរឿងនេះប៉ុន្តែខាងក្រុមគូសាបានអះអាងថាមកពេលជនដៃដល់កាត់ stress រឿងឡើងមានអ្នកហៅឡើងប្រកួតដូចមុនតែយ៉ាងណាក៏ដោយរឿងនេះក៏នឹងត្រូវអាជ្ញាធរស៊ើបអង្កេតបន្តទៀតផងដែរបាទប្រិមិត្តនេះគេតើទៅនឹងករណីហេតុការណ៍ភ្នាក់ផ្អើលដល់គូអរុនធុតនិងអ្នកស្មានមកដល់ដែលកីឡាករថៃល្បីឈ្មោះម្នាក់វ័យ26ឆ្នាំបាទពេញកម្លាំងតែបែរជាមិនដឹងថាប្រើប្រាស់គ្រឿងញៀនឬក៏កើតជំងឺអី stress អីនោះទេលើកដៃប្រហារជីវិតឲ្យពុកខ្លួនឯងបាទពេលនេះសមត្ថកិច្ចកំពុងតែតាមស្វែងរកអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតតារាសម្ដែងប៉ែនភក្ត្រសុធិរិទ្ធមិនទាន់ប្រកាសតែអង្គការអ៊ីនជីមីទម្លាយខ្លះខ្លះពីដំណាក់ទំនងនឹងថាមិនមែនការសម្ដែងនោះទេទោះការចាប់រំពេលពេញបណ្ដាញសង្គមក្រៅពីបានឃើញនៅវីដេអូយ៉ាងផ្អែមល្ហែមនិងស្និទ្ធស្នាលរវាងតារាសម្ដែងរូបសង្ហាលោកប៉ែនភក្ត្រសុធិរិទ្ធនិងអ្នកចំនួនអនឡាញអ៊ីនជីមីដែលមើលទៅមិនខុសពីគូស្នេហ៍នោះឡើយមហាជនខ្លះលើកឡើងថាលោកប៉ែនភក្ត្រសុធិរិទ្ធគ្រាន់តែជា BA តែប៉ុណ្ណោះតែអ្នកគ្រប់គ្រងខ្លះទៀតលើកឡើងថាអ្នកចំនួនអនឡាញអ៊ីនជីមីមិនដែលមាន BA ឡើយអ្នកទាំងពីរអាចមានសម្បត្តិភាពស្នេហាប៉ុន្តែថ្មីនេះអង្គការអ៊ីនជីមីបានបញ្ជាក់ឲ្យដឹងថាលោកប៉ែនភក្ត្រសុធិរិទ្ធមិនមែនជា BA នោះទេក្រោយពីតារាប្រុសស្ងួតលោកបេរីបានប្រកាសចំណងស្នេហ៍ជាមួយអ្នកជំនួញម៉ាដាមដានិងត្រៀមរៀបការនៅដើមឆ្នាំក្រោយនោះពេលនេះមហាជនជាច្រើនបានងាកមកចាប់អារម្មណ៍ពីតំណែងទំនងស្នេហ៍រវាងតារាប្រុសរូបសង្ហាសាច់ដុំធំៗលោកប៉ែនភក្ត្រសុធិរិទ្ធ
ជាមួយនឹងអ្នកចំនួនដែលមានទ្រព្យសម្បត្តិនិងងារជាអុកញ៉ាអៀនសៀងមីដែលមានទាំងការអបអរសាទរនិងការលើកឡើងថាជាការសម្ដែងដើម្បីបំពេញសង្គមនិងទីផ្សារអនឡាញជាដើមជាវិញ្ញការលើកឡើងបែបនេះពីសំណាក់មហាជនអ្នកចំនួនអនឡាញអៀនសៀងមីបានចេញមុខបកស្រាយខ្លះៗពីទំនាក់ទំនងរបស់ខ្លួនជាមួយនឹងតារាប្រុសសាច់ដុំធំធំប៉ែនភក្ត្រសុធិរិទ្ធកាលពីថ្ងៃទី14ថារវាងលោកស្រីនិងប៉ែនសុធិរិទ្ធមិនមែនជាការសម្ដែងហើយក៏មិនមែនជាថត MV អ្វីដែរហើយតារាប្រុសរូបនេះក៏មិនមែនជា BA របស់លោកស្រីដែរយ៉ាងណាមិញលោកស្រីមិនចង់បញ្ជាក់ឲ្យអស់ពេកទេទុកឲ្យបងប្អូនជាអ្នកតាមដានតទៅទៀតតែយ៉ាងណាលោកស្រីគិតថាមហាជននឹងបានដឹងកាន់តែច្បាស់សម្រាប់ថ្ងៃពិសេសនៅពេលខាងមុខនេះទោះបីមិនបានបញ្ជាក់ចំចំថាគូស្នេហ៍តែអ្នកជំនួយរូបនេះបានប្រើពាក្យពេចន៍អូនបងយ៉ាងផ្អែមល្ហែមជាមួយនឹងលោកប៉ែនភក្ត្រសុធិរិទ្ធនៅក្នុងការនិយាយទូរស័ព្ទ live វីដេអូថែមទៀតបន្ថែមពីនេះអ្នកជំនួយអនឡាញអៀនសិមីក៏សូមឲ្យអ្នកគ្រប់គ្រងជូនពរលោកស្រីនិងលោកប៉ែនភក្ត្រសុធិរិទ្ធផងដែរបន្ថែមពីនោះអ្នកលក់អនឡាញល្បីឈ្មោះរូបនេះហាក់បង្ហាញការមិនពេញចិត្តក្រោយឃើញមានការខមមិនមួយពីវ័យរបស់ពួកគេដោយលោកស្រីលើកឡើងថាហេតុអ្វីមនុស្សប្រុសអាចយកប្រពន្ធមានវ័យក្មេងបានចោះមនុស្សស្រីពេលយកស្វាមីក្មេងបែរជាត្រូវគេនិន្ទាទៅវិញតាមរយៈការទំនាយខ្លះៗរបស់អុកញ៉ាអៀនសឹងមីអាចបញ្ជាក់ថាលោកប៉ែនភក្ត្រសុធិរិទ្ធគឺជា BA បេះដូងរបស់លោកស្រីយ៉ាងពិតប្រាកដខុសពីអ្នកជំនួញអនឡាញដែលព្រោះអុកញ៉ាអៀនសឹងមីមិនដែលប្រកាសពីការចែកផ្លូវគ្នាជាមួយស្វាមីទេតែស្ងាត់ស្ងាត់លោកស្រីបែរជាត្រៀមរៀបចំពិធីពិសេសជាមួយតារាប្រុសប៉ែនភក្ត្រសុធិរិទ្ធទៅវិញក្នុងក្រោយនេះតារារូបសង្ហា3រូបងាកមកភ្ជាប់ស្នេហ៍ជាមួយអ្នកជំនួញអនឡាញដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភមានដូចជាលោករស់រាជសារលោកបារីនិងលោកប៉ែនភក្ត្រសុធិរិទ្ធតែម្ដងបាទប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើតារាសម្ដែងប៉ែនភក្ត្រសុធិរិទ្ធឃើញថាថ្មីៗនេះមានលេខព័ត៌មានបាទពាក់ព័ន្ធនឹងអុកញ៉ាអៀនសឹមីថាមានទំនាក់ទំនងស្នេហាតែយ៉ាងណាក៏មិនទាន់មានការបញ្ជាក់ពីសម័យខ្លួនច្បាស់លាស់នោះទេអគុណប្រិមិត្តសូមបញ្ជាក់នៅអត្ថបទទាំងពីរនេះ